ហ្វីលីពីនបានកំណត់គោលដៅយកចំណាត់ថ្នាក់លេខ3ទទួលមេដាយច្រើនជាងគេនៅកម្ពុជាប្រទេសហ្វីលីពីនបានកំណត់គោលដៅយកចំណាត់ថ្នាក់លេខ3ដែលទទួលបានមេដាយច្រើនជាងគេនៅក្នុងព្រឹត្តិការណ៍ SEA Games លើកទី32នៅកម្ពុជាដែលនឹងចាប់ផ្ដើមឡើងពីថ្ងៃទី5ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023ខាងមុខនេះយោងតាមគណៈកម្មការអូឡាំពិកហ្វីលីពីនបានបញ្ជាក់ថាខ្លួននឹងបញ្ជូនគណៈប្រតិភូដ៏ខ្លាំងមួយដែលមានអត្តពលិកចំនួន840នាក់និងមន្ត្រីចំនួន257នាក់ដើម្បីចូលរួមប្រកួតប្រជែងដណ្ដើមមេដាយនៅក្នុងព្រឹត្តិការណ៍ SEA Games លើកទី32លើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសដ៏ចំណាស់នៃផ្នែកវប្បធម៌នៅអាស៊ីអាគ្នេយ៍មួយនេះជាមួយគ្នានេះគណៈកម្មការអូឡាំពិកហ្វីលីពីនក៏បានកំណត់គោលដៅយកចំណាត់ថ្នាក់លេខ3ដែលទទួលបានមេដាយច្រើនជាងគេនៅក្នុងព្រឹត្តិការណ៍ខាងលើនេះផងដែរក្រុមលើកថាការប្រកួតព្រឹត្តិការណ៍ SEA Games លើកទី31នៅឯប្រទេសវៀតណាមប្រទេសហ្វីលីពីនទទួលបានចំណាត់ថ្នាក់លេខ4ក្នុងចំណោម11ប្រទេសក្នុងតំបន់ដោយឈ្នះមេដាយមាសចំនួន52គ្រឿងប្រាក់70គ្រឿងនិងសំរឹទ្ធ104គ្រឿងផងដែរ